How rich people think របៀបគិតរបស់អ្នកមាន by Steve Siebold ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះសូមយកអត្ថបទខ្លីមួយទៀតបាទដែលជាចំណុចសិក្សាតែបានដកស្រង់ចេញពីសៀវភៅ How rich people think បាទយើងនឹងសិក្សាពីរបៀបគិតរបស់អ្នកមានតាមបទពិសោធន៍របស់លោក Steve Siebold បាទតើគាត់មានចំណុចល្អសំខាន់យ៉ាងម៉េចខ្លះដែលបងប្អូនអាច apply នៅក្នុងជីវិតប្រចាំថ្ងៃបានបាទយើងគួរតែរៀនបទពិសោធន៍ពីអ្នកដើរផ្លូវមុនពីអ្នកស្គាល់ផ្លូវបាទឥឡូវយើងមកមើលអត្ថបទទាំងអស់គ្នា This book explores the mindset and thought patterns that contribute to financial success សៀវភៅនេះស្វែងយល់ពីផ្នត់គំនិតហើយនឹងគំរូនៃការគិតបាទ thought patterns គំរូនៃការគិតដែលរួមចំណែកទៅដល់ជោគជ័យផ្នែកហិរញ្ញវត្ថុបាទឥឡូវយើងមើលចំណុចទី1បងប្អូនបាទហើយពាក្យនៅទីនេះខ្ញុំបានប្រែជូនខ្លះអូខេបងប្អូនឥឡូវយើងមើល wealth begins in the mind នេះចំណុចទី1ណាបាទ wealth នេះប្រែមកថាទ្រព្យសម្បត្តិបាទទ្រព្យសម្បត្តិចាប់ផ្ដើមនៅក្នុងចិត្ត begins in the mind emphasizes បងប្អូននេះ emphasizes សង្កត់ធ្ងន់អញ្ចឹងសៀវភៅនេះសង្កត់ធ្ងន់ថាការកសាងទ្រព្យសម្បត្តិចាប់ផ្ដើមជាមួយនឹងការបណ្ដុះបណ្ដាលផ្នត់គំនិតដ៏ត្រឹមត្រូវបាទ cultivating នេះ preposition អញ្ចឹង verb ing How you think about money and success greatly influences your financial outcomes បាទយកមក influence មានឥទ្ធិពលទៅលើបាទរបៀបយើងប្រែពីរបៀបដែលអ្នកគិតស្ដីអំពីលុយហើយនឹងជោគជ័យមានឥទ្ធិពលយ៉ាងខ្លាំងទៅលើលទ្ធផលហិរញ្ញវត្ថុរបស់អ្នកយើងមើល idea number 2បងប្អូន focus on opportunities ផ្ដោតលើឱកាសកុំផ្ដោតលើឧបសគ្គបាទ obstacles ឧបសគ្គ wealthy individuals បុគ្គលដែលមានទ្រព្យម្នាក់បាទនេះយើងប្រែចឹងមក tend to view តែងតែឬក៏មាននិន្នាការចាត់ទុកបញ្ហាប្រឈមជាឱកាសជាជាងឧបសគ្គពួកគេស្វែងរកដំណោះស្រាយហើយនឹងរបៀបដើម្បីកេងយកឬក៏ទាញយកផលប្រយោជន៍ពីស្ថានភាព fostering a proactive mindset ជំរុញបាទ foster ជំរុញឲ្យមានផ្នត់គំនិតជាវិជ្ជមានបាទ proactive នេះ the opposite of that word គឺ reactive បាទ proactive នេះជាវិជ្ជមានបាទហើយ reactive ហ្នឹងគឺភាគច្រើនកាលណាយើង react ឆ្លើយតបប្រតិកម្មតបហ្នឹងភាគច្រើនជាមនុស្សដែលមិនសូវជាវិជ្ជមានទេបាទបងប្អូនដែលធ្លាប់អានសៀវភៅ Seven Habits of Highly Effective Teens តែស្គាល់ពាក្យហ្នឹងមុនគេហើយបាទព្រោះជានៅក្នុងទម្លាប់ទី1ហ្នឹងបាទអូខេឥឡូវយើងតទៀត invest នេះ invest នេះគឺយើងនិយាយពីវិនិយោគជា verb វិនិយោគលើការអប់រំ education ហើយនឹងការកែលម្អខ្លួនការអភិវឌ្ឍខ្លួនអាហ្នឹងយើងហៅ self improvement បាទ Continuous learning is a common trait among the wealthy ការសិក្សាឥតឈប់ឈរបាទ continuous គឺជាលក្ខណៈទូទៅចំណោមអ្នកមានបាទ the wealthy នេះជាគុណនាមហ្នឹងបងប្អូនប៉ុន្តែកាលណាយើងដាក់ the មកយើងវាទៅជានាមហើយបាទ
នាមខ្លាយអានេះយើងហៅអ្នកមាន they invest in education ពួកគេវិនិយោគលើការអប់រំការទទួលយកនៅចំណេះដឹងជំនាញដែលរួមចំណែកដល់ភាពជោគជ័យរបស់ពួកគេ contribute to their success បាទឥឡូវយើងបន្តទៀតហើយសម្រាប់បងប្អូនដែលមិនទាន់បាន subscribe បាទសូមជួយ subscribe ផងហើយបើមានយោបល់ជា comment បាទសូមជួយ comment ផងដែរបាទសូមអរគុណច្រើនឥឡូវយើងបន្តអត្ថបទទៀត take calculated risk បាទ calculated បងប្អូនចេះពាក្យនេះគេហៅ cashier បាទ calculator នេះដល់ជាគុណនាម calculated អញ្ចឹងហានិភ័យដែលបានកំណត់ទុកឬក៏ដែលបានគណនាហើយអញ្ចឹងហ៊ានទទួលយកបាទទទួលយកនៅហានិភ័យដែលបានកំណត់ទុករួចហើយមនុស្សជោគជ័យតែងទទួលយកនៅហានិភ័យដែលបានកំណត់ទុកហើយនឹងយល់ដឹងថាហើយនឹងយល់ថាបងប្អូន rewards នេះរង្វាន់បាទរង្វាន់ដ៏មានសារៈសំខាន់តែងតែមកជាមួយនឹងកម្រិតនៃហានិភ័យបាទ significant rewards often come with a level of risk អញ្ចឹងបងប្អូនងាយយល់ទេកន្លែងនេះណាបាទកាន់តែលំបាកធ្វើឲ្យយើងកាន់តែទទួលបាននៅរង្វាន់កាន់តែបថុយបឋានក៏ធ្វើឲ្យយើងនឹងបានជោគជ័យច្រើនដែរហ្នឹងទៅតាមស្ថានភាព They access opportunities carefully and make informed decision ពួកគេវាយតម្លៃឱកាសដោយប្រុងប្រយ័ត្នហើយនឹងធ្វើការសម្រេចចិត្តប្រកបដោយចំណេះដឹងបាទប្រកបដោយការយល់ដឹងណា inform អញ្ចឹងមិនចេះតែធ្វើការសម្រេចចិត្តដោយអត់បានទទួលដំណឹងគ្រប់ជ្រុងជ្រោយទេ inform បងប្អូនដឹងហើយបើជា noun information ណាឥឡូវយើងបន្តទៀត value time ការផ្ដល់តម្លៃពេលវេលាបាទ time is considered a valuable resources បាទ valuable ដែលមានតម្លៃបាទធនធាន resource ពេលវេលាត្រូវបានគេចាត់ទុកថាជាធនធានដ៏មានតម្លៃមួយបុគ្គលដែលមានទ្រព្យសម្បត្តិតែងតែជាបុគ្គលដែលមានប្រសិទ្ធភាពខ្ពស់ជាមួយនឹងការប្រើប្រាស់ពេលវេលារបស់ពួកគេ with their time ដោយផ្ដោតលើសកម្មភាពដែលមានឥទ្ធិពលខ្ពស់ហើយនឹងជៀសវាង avoiding ជៀសវាងអាកប្បកិរិយាដែលនាំដល់ការខ្ជះខ្ជាយពេលវេលា time wasting behaviors អាកប្បកិរិយាដែលនាំទៅដល់ការខ្ជះខ្ជាយពេលវេលាបាទសម័យអ៊ីនធឺណិតសម័យ technology នេះគឺបើយើងមិនបានប្រុងប្រយ័ត្នទេខ្ជះខ្ជាយពេលវេលាច្រើនណាស់បាទយើងមើលមេរៀនទី6បាទពីលោកSteve Siebold បាទ multiple income streams stream នេះគឺខ្សែទឹកបាទឬក៏យើងប្រែក្នុងន័យនេះថាប្រភពប្រាក់ចំណូលច្រើនផ្សេងបាទអញ្ចឹងត្រូវមានប្រភពឲ្យបានច្រើន building wealth often involves creating multiple streams of income ការកសាងទ្រព្យសម្បត្តិបាទជារឿយៗគឺពាក់ព័ន្ធទៅនឹងការបង្កើតប្រភពនៃប្រាក់ចំណូលឲ្យបានច្រើនផ្នែកបុគ្គលដែលមានទ្រព្យសម្បត្តិបាទ wealthy individuals diversify នេះធ្វើពិពិធកម្មបាទធ្វើឲ្យច្រើនណាធ្វើពិពិធកម្មប្រភពប្រាក់ចំណូលរបស់ពួកគេដើម្បីបង្កើនស្ថិរភាពហិរញ្ញវត្ថុបាទក្នុងន័យនេះគាត់យកចំណូលហ្នឹងទៅរកស៊ីអីផ្សេងទៀតបាទយកលុយហ្នឹងទៅបដាក់ទុនឬក៏បង្កើតស្អីមួយផ្សេងទៀតដើម្បីឲ្យមានប្រាក់ចំណូលហ្នឹងកាន់តែច្រើនហ្នឹងហើយយើងប្រើពាក្យ diversify ឬក៏ធ្វើពិពិធកម្មបាទយើងបន្តទៀតបងប្អូនហើយបងប្អូនដែលមិនទាន់បាន subscribe បាទសូមជួយ subscribe ផង
យើងមើលមេរៀនបទពិសោធន៍បន្តទៀតពីលោក Steve Siebold focus on long term goals ផ្ដោតលើគោលដៅវែងឆ្ងាយ The wealthy tend to have a long term perspective បាទ perspective នេះទស្សនៈបាទអញ្ចឹងអ្នកមានតែងតែមានទស្សនៈវែងឆ្ងាយពួកគេកំណត់ set នេះកំណត់គោលដៅambitious ដែលមានមហិច្ឆតាខ្ពស់និងអាចវាស់វែងបានហើយនឹងធ្វើការដោយខ្ជាប់ខ្ជួនចំពោះគោលដៅទាំងនោះបាទ them ហ្នឹងគឺសំដៅយក goals understanding that ដោយយល់ថាជោគជ័យគឺជាម៉ារ៉ាតុងគឺជាការរត់ម៉ារ៉ាតុងមិនមែនជាការរត់ប្រណាំងទេបាទរត់ប្រណាំងប្រឹងមួយផ្លែតយើងឈប់ហើយតែរត់ម៉ារ៉ាតុង marathon in English គឺយើងរត់បងប្អូនធ្លាប់ចូលរួមរត់គឺអាចយល់ពាក្យហ្នឹងណាបាទយើងនេះរត់បខំរត់ផ្លែតអស់ហត់តែនេះយើងរត់ដោយស្មានកម្លាំងរបស់យើងធ្វើម៉េចឲ្យដល់គោលដៅ embrace change យើងមើលចំណុចមួយទៀតបាទទទួលយកការផ្លាស់ប្ដូរមនុស្សជោគជ័យគឺជាមនុស្សដែល adaptable ដែលចេះសម្របខ្លួនបាទហើយនឹងទទួលយកការផ្លាស់ប្ដូរពួកគេទទួលស្គាល់ថាទិដ្ឋភាពអាជីវកម្ម business landscape គឺ dynamic បាទមានភាពស្វាហាប់ណាទិដ្ឋភាពអាជីវកម្មមានភាពស្វាហាប់ and staying ahead ហើយការបន្តដំណើរទៅមុខទៀតហ្នឹងតែងតែពាក់ព័ន្ធទៅនឹងការសម្រប adapting សម្របខ្លួនទៅនឹងបច្ចេកវិទ្យាហើយនឹងនិន្នាការថ្មីបាទនឹងត្រឹមត្រូវបើអត់ចេះសម្របខ្លួននេះគេដើរទៅមុខអស់ឯងនៅក្រោយគេដដែលណាបាទជាពិសេសពាក់ព័ន្ធនឹង technology អូខេមេរៀនទី9 think big គាត់បង្រៀនឲ្យយើងគិតធំឥឡូវគិតធំយ៉ាងម៉េច wealthy individuals បាទបុគ្គលដែលមានទ្រព្យសម្បត្តិជាមនុស្សគិតធំហើយនឹងកំណត់គោលដៅប្រកបដោយភាពក្លាហានបាទ audacious បាទក្លាហានហ៊ានពួកគេមានបំណងចង់បានចង់សម្រេចបានស្នាដៃសំខាន់ហើយមិនខ្លាច are not afraid ហើយមិនខ្លាចមានក្តីស្របិនក្នុងទ្រង់ទ្រាយធំ to dream on a grand scale មេរៀនចុងក្រោយបងប្អូន take responsibility for financial outcomes ទទួលខុសត្រូវចំពោះលទ្ធផលហិរញ្ញវត្ថុសិភៅនេះ stresses សង្កត់ធ្ងន់ពីសារៈសំខាន់ importance នៃការទទួលខុសត្រូវផ្ទាល់ខ្លួន personal responsibility បុគ្គលដែលមានទ្រព្យសម្បត្តិយល់ថា understand that ពួកគេ they are in control of financial destiny ពួកគេគឺជាអ្នកគ្រប់គ្រងជោគវាសនាហិរញ្ញវត្ថុខ្លួនពួកគេ and take ownership of their decision ហើយនឹងកាន់កាប់ការសម្រេចចិត្តផ្ទាល់ខ្លួនរបស់គេបាទ ownership ហ្នឹងម្ចាស់កម្មសិទ្ធិណាជាម្ចាស់កម្មសិទ្ធិនៃការសម្រេចចិត្តរបស់ពួកគេ